ហេតុអីបានជាឲ្យកូននឹងមិនប្រើអាសេណាយ៉ូទី2ហ្នឹងគឺដោយសារអង្គលើងគេដោយសារយួនហាមផ្ដាច់ថាហ៊ុនសែនឯងកុំប្តឹងឌូម៉ែកងចហ៊ុនសែនអាំងកងចហេតុរយដោយសារយួនហ្នឹងជាមេហ៊ុនសែនហ្នឹងមិនឲ្យប្តឹងព្រោះថាកាលណាប្តឹងរឿងកោះគុតរឿងប្រាសាទតំនតូចប្រាសាទតំនធំទៅវារៀលដាលទៅដល់កោះ កញ្ចក់សេះកោះពុះលវៃកោះទន្សាយកោះត្រល់អីដែលយួនយកនោះវាបាដាដល់នឹងវាបាចសាចដល់នឹងយួនវាមានហានិភ័យអញ្ចឹងយួនខ្លាចអឺបាត់ទាំងកោះត្រល់កោះកញ្ចក់សេះកោះពុះលវៃកោះទន្សាយអីហ្នឹងទៅប្រាប់ហ៊ុនសែនថាកុំឲ្យប្តឹងឲ្យសោះអញ្ចឹងវាជាប់តែរឿងបើសិនជាហ៊ុនសែនហ៊ានប្តឹងយួនអាចដកហ៊ុនសែនចេញពីតំណែងរដ្ឋមន្ត្រីហ៊ុនម៉ាណែតចេញពីនាយករដ្ឋមន្ត្រីហ្នឹងអញ្ចឹងទៅ។